សូមស្វាគមន៍អស់លោកអ្នកបងប្អូនចូលរួមក្នុងកម្មវិធីថ្វាយបង្គំនៅថ្ងៃនេះសូមអស់លោកអ្នកបងប្អូនចូលទៅចំពោះព្រះនៃយើងដោយការអធិដ្ឋានស្ងៀមស្ងាត់ចូលសរសើរដល់ព្រះយេហូវ៉ាចូលច្រៀងបទមួយថ្មីថ្វាយព្រះយេហូវ៉ាព្រមទាំងសេចក្តីសរសើរពីទ្រង់នៅក្នុងជំនុំនៃពួកអ្នកបរិសុទ្ធផងឱព្រះវរបិតាដ៏បរិសុទ្ធនៃយើងខ្ញុំអើយយើងខ្ញុំសូមអរព្រះគុណដែលទ្រង់បានត្រាស់ហៅយើងខ្ញុំឲ្យចូលមកថ្វាយបង្គំនិងថ្វាយសិរីល្អដល់ទ្រង់នៅពេលនេះនៅវេលានេះយើងខ្ញុំចូលមកចំពោះទ្រង់ដោយសេចក្តីជំនឿចំពោះសេចក្តីស្រឡាញ់ដ៏ធំធេងនិងព្រះគុណដ៏ឥតដែនកំណត់របស់ទ្រង់ក្នុងការប្រោះលោះយើងខ្ញុំសូមទ្រង់អាណិតមេត្តាយើងខ្ញុំនិងសម្អាតយើងខ្ញុំឲ្យបានស្អាតដោយព្រះលោហិតរបស់ព្រះយេស៊ូវដែលបានបង្ហូរនៅលើឈើឆ្កាងសូមទ្រង់ដឹកនាំកម្មវិធីថ្វាយបង្គំនៅពេលនេះឲ្យបានដំណើរការគប់តាមបំណងព្រះហឫទ័យទ្រង់ជាការថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតយើងខ្ញុំសូមអរព្រះគុណនិងសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនកម្មវិធីជាបន្តទៅទៀតនេះគឺជាពេលវេលាដែលយើងនឹងច្រៀងសរសើរដំណើរព្រះម្ចាស់ជាព្រះនៃយើងសូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរព្រះដោយបទទំនុកដំណើរចំនួន3បទគឺបទលេខ182មានចំណងជើងថាខ្ញុំចូលចិត្តនឹងថ្លែងប្រាប់រឿងបទលេខ210សេចក្តីស្រឡាញ់នៃព្រះនិងបទលេខ266ចូលយើងច្រៀងពីក្តីស្រឡាញ់នៃព្រះសូមលោកអ្នកបងប្អូនសរសើរដំណើរព្រះម្ចាស់ជាមួយគ្នាyou
ាបន្តទៅទៀតនេះគឺជាពេលវេលានៃការអធិដ្ឋានលន់តួបាបសូមអស់លោកអ្នកបងប្អូនអធិដ្ឋានលន់តួបាបដែលយើងបានប្រព្រឹត្តកន្លងមកដោយពាក្យសម្ដីគំនិតគិតនិងការប្រព្រឹត្តហើយសូមឲ្យពេលវេលានេះជាពេលវេលាដែលយើងប្រែចិត្តចេញពីអំពើបាបទាំងអស់នោះសូមអធិដ្ឋានលន់តួបាបបើយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងអោប្រវោបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអរព្រះគុណដែលទ្រង់បានអនុញ្ញាតឲ្យកូនបានចូលមកថ្វាយបង្គំទ្រង់និងបានអធិដ្ឋានលន់តួបាបទៅចំពោះព្រះអង្គព្រះម្ចាស់អើយសូមទ្រង់សម្អាតយើងខ្ញុំឲ្យបានស្អាតបរិសុទ្ធពីគ្រប់ពាក្យសម្ដីគំនិតគិតនិងការប្រព្រឹត្តដែលទាស់នឹងព្រះអង្គហើយទាស់នឹងបងប្អូនយើងខ្ញុំសូមទ្រង់បញ្ញត្តិយើងខ្ញុំឲ្យកាន់តែបរិសុទ្ធឡើងឲ្យយើងខ្ញុំបានបែរចេញពីអំពើបាបទាំងអស់នោះឲ្យយើងខ្ញុំបានរស់នៅដោយស្ដាប់អង្គបតាមព្រះបន្ទូលរបស់ទ្រង់កាន់តែច្រើនឡើងនិងឲ្យយើងខ្ញុំបានផ្លាស់ប្រែជីវិតកាន់តែដូចព្រះគ្រីស្ទខ្លាំងឡើងផងដែរព្រះវរបិតាអើយសូមឲ្យយើងខ្ញុំរស់នៅសម្រាប់សេរីរុងរឿងរបស់ព្រះអម្ចាស់អរព្រះគុណយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលដល់ពេលវេលាដែលត្រូវសារភាពសេចក្តីជំនឿសូមអស់លោកអ្នកបងប្អូនបានសារភាពសេចក្តីជំនឿតាមរយៈគោលជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសពានុភាពព្រះអង្គជាព្រះអធិការបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជវត្ត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនិងក្រមុំព្រហ្មចារីនីដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិដ្ឋលើនាងព្រះអង្គរងទុក្ខវេទនាជាប់នាឈើឆ្កាងក្រោមអំណាចពន្ទិសពីឡាត់កាលបានសោយទីវង្គតហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ឋានឃុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ឋិតខាងស្ដាំព្រះវរបិតាព្រះអង្គទ្រង់នឹងស្ដេចយាងមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទោះទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោសអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដែលចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកាលអាមែនឥឡូវនេះយើងដល់ពេលវេលាដែលយើងនឹងសូត្រព្រះគម្ពីរឆ្លើយឆ្លងខ្ញុំនឹងអានអក្សរពណ៌ខ្មៅសូមអស់លោកអ្នកបងប្អូនអានអក្សរពណ៌ក្រហមដូច្នេះខ្ញុំជាអ្នកជាប់គុកក្នុងព្រះអង្គម្ចាស់ខ្ញុំទូមានអ្នករាល់គ្នាថាព្រមទាំងមានចិត្តសុភាព
ហើយស្លូតបូតគ្រប់ជំពូកទាំងអត់ធ្មត់ហើយទ្រាំទ្រគ្នាទៅវិញទៅមកដោយស្រឡាញ់មានរូបកាយតែមួយហើយព្រះវិញ្ញាណតែមួយមានព្រះអង្គម្ចាស់តែមួយសេចក្តីជំនឿតែមួយបុណ្យជ្រមុជតែមួយមានព្រះតែមួយគឺជាព្រះវរបិតានៃទាំងអស់អាមែនជាបន្តទៅទៀតនេះសូមអស់លោកអ្នកបងប្អូនចូលរួមសរសើរដំណើរព្រះម្ចាស់ដោយបទទំនុកដំកើមួយបទទៀតគឺបទលេខ2មានចំណងជើងថាសូមព្រះអង្គយាងមកសូមព្រះអង្គយាងមកសន្ធិនសូមគង់នៅគរពេញក្នុងចិត្តអូព្រះអង្គអើយព្រះពរបិតាអន្តំមានជ័យជំនះយ៉ាងគង់សូមក្រងរាជលើយើងខ្ញុំយើងខ្ញុំជឿហើយព្រះបងទូលដែលកើតជាមនុស្សសូមមកប្រំឲ្យបានសោសុខទ្រង់ជាទីពឹងសូមយាងមកផ្ដល់ព្រះពរទាំងផ្សាយទៅគ្រប់នគរឲ្យតទួលដោយសាទរយើងខ្ញុំទុំទឹងអូព្រះដ៏ជួយដោះទុក្ខអើយសូមយាងមកប្រោះឲ្យបានល្ហើយនេះចិត្តបងណងទ្រង់មានគ្រប់ព្រាំងចេះស្ដាសូមសោយរៀបនៅចិន្តាហើយជួយថែទាំរក្សាដោយគុណព្រះអង្គសរសើរដំកើងដល់ព្រះព្រះដ៏អត់មានសើមកគួរសរសើរណាស់ទ្រង់មានអត្ថិនុភាពក៏សពពញូទញៀនទ្រង់ជ្រាបនៅអង្គទាំងកាលរៀងរៀងជាព្រះអង្គម្ចាស់យើងដល់ពេលដែលត្រូវអធិដ្ឋានសម្រាប់ពួកជំនុំសូមអស់លោកអ្នកបងប្អូនសង្រួមចិត្តអធិដ្ឋានជាមួយខ្ញុំសូមអរព្រះគុណនិងសរសើរដំកើងព្រះវរបិតាជាព្រះនៃសេចក្តីស្រឡាញ់និងព្រះគុណនៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំជួបជុំគ្នាដើម្បីរំលឹកពីព្រះគុណនិងសេចក្តីស្រឡាញ់របស់ទ្រង់ហើយថ្វាយបង្គំទ្រង់
សូមឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតហើយសូមទ្រង់ទទួលសេរីរុងរឿងពីការថ្វាយបង្គំរបស់យើងខ្ញុំទាំងអស់គ្នាពេលស្ថិតនៅចំពោះព្រះដ៏បរិសុទ្ធយើងខ្ញុំត្រូវខ្មាស់អៀនដោយមើលឃើញសភាពស្មោកគ្រោករបស់ខ្លួនពេលខ្លះយើងខ្ញុំមិនបានរស់នៅតាមបំណងព្រះរតីទ្រង់ប៉ុន្តែរស់នៅតាមចិត្តខ្លួនឯងទៅវិញសូមទ្រង់អត់ទោសឲ្យយើងខ្ញុំដែលពោពេញដោយភាពល្ងង់ខ្លៅនិងអំនួតហើយសូមសម្អាតយើងខ្ញុំដែលពោពេញដោយអំពើបាបនេះដោយព្រះលោហិតរបស់ព្រះយេស៊ូវដែលបានបង្ហូរនៅលើឈើឆ្កាងសូមឲ្យយើងខ្ញុំរស់នៅដោយថ្វាយបង្គំតែព្រះអម្ចាស់ប៉ុណ្ណោះសូមឲ្យយើងខ្ញុំបោះបង់ចោលអំនួតរបស់យើងខ្ញុំឲ្យយើងខ្ញុំគេចចេញពីការល្បួងឲ្យយើងខ្ញុំស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ទ្រង់សូមទ្រង់ដឹកនាំពួកជំនុំរបស់យើងខ្ញុំឲ្យបំពេញព្រះរាជបញ្ជាមហាបេសកកម្មរបស់ព្រះយេស៊ូវយ៉ាងអស់ពីចិត្តអស់ពីកម្លាំងសូមឲ្យយើងខ្ញុំចេញទៅទាំងនាំយកដំណឹងល្អទៅកាន់គ្រួសារនិងអ្នកជិតខាងរបស់យើងខ្ញុំតាមព្រះបន្ទូលរបស់ព្រះអម្ចាស់ដែលមានបន្ទូលថាចូលទៅបញ្ចុះបញ្ចូលឲ្យមានសះនៅគ្រប់ទាំងសះអោព្រះវរបិតាអើយសូមទ្រង់កំសាន្តចិត្តដល់ពួកបរិសុទ្ធរបស់ទ្រង់ដែលកំពុងស្ថិតនៅក្នុងការឈឺចាប់និងទុក្ខព្រួយសូមជួយឲ្យរះទ្រង់បានដាក់គ្រប់ទាំងបញ្ហាទាំងអស់របស់ខ្លួននៅមុខឈើឆ្កាងសូមឲ្យយើងខ្ញុំចេះអធិដ្ឋានដោយផ្ដោតភ្នែកទៅរកតែព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះសូមទ្រង់ឆ្លើយតបចំពោះសេចក្តីអធិដ្ឋានរបស់អ្នកបម្រើទ្រង់តាមបំណងព្រះរតីទ្រង់តាមវិធីរបស់ទ្រង់និងតាមពេលវេលារបស់ទ្រង់សូមប្រទានកម្លាំងដល់អ្នកបម្រើស្មោះត្រង់របស់ទ្រង់ដែលនឿយហត់ក្នុងការងារបម្រើពួកជំនុំរបស់ទ្រង់ទោះស្ថិតនៅក្នុងពេលវេលាលំបាកសូមទ្រង់អាណិតមេត្តាដល់បាវបម្រើទ្រង់និងគ្រួសារដើម្បីឲ្យអាចផ្ដោតការយកចិត្តទុកដាក់លើការងារបម្រើកាន់តែល្អឡើងសូមឲ្យលោកគ្រូគង្វាលដែលបានប្រកាសព្រះបន្ទូលនៅពេលនេះបានពេញជាព្រះវិញ្ញាណបរិសុទ្ធហើយប្រកាសតែព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះមិនមែនគំនិតយោបល់របស់មនុស្សឡើយសូមទ្រង់ប្រទានសុខភាពល្អនិងសេចក្តីសុខសាន្តដល់គ្រួសាររបស់លោកគ្រូគង្វាលដើម្បីឲ្យគាត់អាចនឹងរាប់រងការងារបម្រើទ្រង់បានពេញលេញយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងដល់ពេលដែលត្រូវថ្វាយដង្វាយទៅកាន់ព្រះអម្ចាស់ជាព្រះនៃយើងសូមអស់លោកអ្នកបងប្អូនបានរៀបចំសម្រាប់ការថ្វាយដង្វាយហើយសូមអធិដ្ឋានជាមួយខ្ញុំអោព្រះវរបិតាដ៏ប្រកបដោយព្រះគុណនិងសេចក្តីមេត្តាករុណាអើយសូមអោព្រះគុណចំពោះឯកសិទ្ធក្នុងការចូលមកចំពោះព្រះអង្គថ្វាយបង្គំទ្រង់នៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះហើយបានទទួលនូវព្រះគុណរបស់ព្រះអម្ចាស់យើងខ្ញុំស្ញប់ស្ញែង
និងដឹងគុណចំពោះសេចក្តីស្រឡាញ់និងព្រះគុណរបស់ព្រះអង្គដែលប្រទានកម្លាំងសុខភាពដល់យើងខ្ញុំយើងខ្ញុំបានចូលមកទាំងនាំយកនៅប្រាក់ដង្វាយពីចំណែកដែលយើងខ្ញុំបានទទួលពីការងារមុខរបររបស់យើងខ្ញុំហើយថ្វាយដង្វាយនេះទៅចំពោះទ្រង់យើងខ្ញុំសង្ឃឹមថាទ្រង់នឹងសពព្រះហឫទ័យទទួលយកដង្វាយទាំងនេះសូមព្រះអម្ចាស់ជួយយើងខ្ញុំឲ្យបានថ្វាយទៅចំពោះទ្រង់ដោយចិត្តអរសប្បាយនិងដោយរំភើបចិត្តចំពោះព្រះគុណដែលទ្រង់បានប្រទានមកយើងខ្ញុំសូមកុំឲ្យយើងខ្ញុំថ្វាយដោយស្ដាយឬដោយបង្ខំចិត្តឡើយសូមឲ្យសេរីរុងរឿងរបស់ទ្រង់បានសម្ដែងមកនៅទីណាដែលដង្វាយទាំងនេះត្រូវបានប្រើប្រាស់ហើយសូមឲ្យដង្វាយទាំងនេះត្រូវបានប្រើសម្រាប់ការងាររបស់ទ្រង់ក្នុងពួកជំនុំទ្រង់និងសម្រាប់ការងារផ្សាយដំណឹងល្អរបស់ទ្រង់ចំពោះបងប្អូនដែលចូលមកដោយដៃទទេប៉ុន្តែមានចិត្តចង់ថ្វាយទៅចំពោះទ្រង់នោះទ្រង់ជាព្រះដែលទតឃើញជម្រៅចិត្តរបស់យើងខ្ញុំហើយសូមទ្រង់សម្រាលទុក្ខដល់ពួកគាត់ហើយប្រទានពរដល់ពួកគាត់ឲ្យអាចនឹងមានធនធានសម្ភារៈដើម្បីថ្វាយទៅទ្រង់បានផងដែរយើងខ្ញុំអរព្រះគុណនិងអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនឥឡូវនេះយើងចូលមកដល់ពេលវេលានៃការអានព្រះបន្ទូលរបស់ព្រះដែលព្រះបន្ទូលថ្ងៃនេះគឺព្រះគម្ពីរនិខមនាំងជំពូក19ខ1ដល់ខ8ដល់ខែទី3ក្រោយដែលចេញពីស្រុកអេស៊ីបមកនៅថ្ងៃនោះឯងពួកកូនចៅអ៊ីស្រាអែលក៏ទៅដល់ទីរហោស្ថានស៊ីណាយគេបានចេញពីរេផេឌីមទៅដល់ទីរហោស្ថានស៊ីណាយហើយនាំគ្នាដំឡើងប្រសាលនៅទីនោះគេតាំងទីលំនៅក្នុងទីរហោស្ថានទល់មុខនឹងភ្នំចំណែកឯម៉ូសេលោកក៏ឡើងទៅឯព្រះនោះព្រះយេហូវ៉ាទ្រង់មានបន្ទូលហៅលោកពីលើភ្នំថាចូលឯងនិយាយនឹងពួកវង្សយ៉ាកុបហើយប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលថាឯងរាល់គ្នាបានឃើញអស់ទាំងការដែលអញធ្វើដល់សាសអេស៊ីបហើយនឹងការដែលអញបានត្រឯងរាល់គ្នាលើស្លាបអន្ទ្រីនាំមកឯអញនេះផងដូច្នេះបើឯរាល់គ្នានឹងស្ដាប់តាមអញឥឡូវហើយកាន់តាមសេចក្តីសញ្ញារបស់អញនោះឯរាល់គ្នានឹងបានដាច់ជារបស់ផងអញលើសជាងអស់ទាំងសាសបិទផែនដីទាំងមូលជារបស់ផងអញឯងរាល់គ្នានឹងបានធ្វើជានគរដល់អញដែលសុទ្ធតែជាសង្ឃហើយជាសះបរិសុទ្ធហើយអញដែរគឺពាក្យទាំងនេះហើយដែលឯងត្រូវប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលនោះម៉ូសេក៏មកវិញហៅប្រជុំពួកចាស់ទុំក្នុងបណ្ដាជនប្រាប់គេតាមអស់ទាំងពាក្យដែលព្រះយេហូវ៉ាទ្រង់បង្គាប់មកឯពួកជនទាំងឡាយគេឆ្លើយឡើងថាយើងខ្ញុំរាល់គ្នានឹងធ្វើតាមគ្រប់សេចក្តីដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលមកនោះម៉ូសេក៏នាំយកពាក្យរបស់គេទៅទូលដល់ព្រះយេហូវ៉ាវិញអាមែន
ឥឡូវនេះយើងដល់ពេលវេលាដែលយើងនឹងស្ដាប់សេចក្តីអធិប្បាយព្រះបន្ទូលរបស់ព្រះសេចក្តីអធិប្បាយថ្ងៃនេះមានចំណងជើងថាព្រះទ្រង់ប្រទានច្បាប់ដល់រាជជាទីស្រឡាញ់របស់ទ្រង់ឪពុកម្ដាយសង្ឃឹមថាកូនរបស់ខ្លួននឹងទទួលបានជោគជ័យក្នុងពិភពលោកនេះហើយត្រូវបានទទួលស្គាល់ដោយមនុស្សគ្រប់គ្នាដូច្នេះឪពុកម្ដាយខំប្រឹងបង្រៀននិងប្រដៅកូនហើយពេលខ្លះថែមទាំងដាក់ទោសកូនទៀតផងទាំងអស់នេះគឺដោយសារតែឪពុកម្ដាយចង់ឲ្យកូនដើរតាមផ្លូវត្រឹមត្រូវហើយមានជីវិតល្អប្រសើរប៉ុន្តែទោះបីជាឪពុកម្ដាយខិតខំបង្រៀនកូនយ៉ាងណាក៏ដោយប្រសិនបើកូនកូនមិនយល់ចិត្តរបស់ឪពុកម្ដាយទេពួកគេនឹងប្រព្រឹត្តខុសពីការរំពឹងទុករបស់ឪពុកម្ដាយដូច្នេះឪពុកម្ដាយត្រូវប្រាប់ពួកគេជាមុនសិនថាតើពួកគេមានគំនិតបែបណាចំពោះកូនកូននៅពេលនោះកូនកូននឹងយល់ពីចិត្តរបស់ឪពុកម្ដាយហើយស្ដាប់បង្គាប់ឪពុកម្ដាយក្នុងបទគម្ពីរដែលយើងបានអាននៅថ្ងៃនេះព្រះទ្រង់បានបង្ហាញពីព្រះហឫទ័យរបស់ទ្រង់ចំពោះប្រជារាស្ត្រអ៊ីស្រាអែលហើយតាមរយៈព្រះបន្ទូលនេះអ៊ីស្រាអែលបានដឹងពីព្រះហឫទ័យរបស់ព្រះហើយសម្រេចចិត្តស្ដាប់បង្គាប់ព្រះលោកអ្នកបងប្អូនអើយខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងដឹងពីព្រះហឫទ័យរបស់ព្រះចំពោះយើងតាមរយៈព្រះបន្ទូលថ្ងៃនេះនៅពេលនោះយើងនឹងយល់ពីព្រះហឫទ័យរបស់ព្រះហើយស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះចំណុចទី1ព្រះដែលសង្គ្រោះហើយដឹកនាំមកឯទ្រង់បន្ទាប់ពីព្រះទ្រង់បានសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលពីស្រុកអេស៊ីបហើយទ្រង់បានដឹកនាំពួកគេទៅឯភ្នំស៊ីណាយហើយមុនពេលដែលព្រះទ្រង់បានប្រកាសព្រះបន្ទូលរបស់ទ្រង់ទៅកាន់ប្រជារាស្ត្រអ៊ីស្រាអែលតាមរយៈលោកម៉ូសេទ្រង់បានបង្ហាញព្រះហឫទ័យរបស់ទ្រង់ចំពោះប្រជារាស្ត្រអ៊ីស្រាអែលព្រះបន្ទូលនោះគឺព្រះគម្ពីរនិខមនាំងជំពូក19ខ4ដែលមានបន្ទូលថាឯងរាល់គ្នាបានឃើញអស់ទាំងការដែលអញធ្វើដល់សាសអេស៊ីបហើយនឹងការដែលអញបានត្រឯងរលគ្នាលើស្លាបអន្ទ្រីនាំមកឯអញនេះផងដើម្បីយល់ពីព្រះហឫទ័យរបស់ព្រះគេត្រូវចាំជាមុននៅអ្វីដែលព្រះបានធ្វើចំពោះសាសអេស៊ីបសម្រាប់ប្រជារាស្ត្រអ៊ីស្រាអែលព្រះបានជំនុំជម្រះសាសអេស៊ីបដោយគ្រោះកាចទាំង10សាសអេស៊ីបទាំងអស់ដែលបានបៀតបៀនអ៊ីស្រាអែលក៏បានទទួលការជំនុំជម្រះពីព្រះតាមរយៈគ្រោះកាចទាំង10នោះសូម្បីតែស្ដេចផារ៉ោននៃប្រទេសអេស៊ីបក៏មិនអាចគេចផុតពីការជំនុំជម្រះរបស់ព្រះដែរទី2ព្រះទ្រង់មានបន្ទូលអំពីរបៀបដែលទ្រង់បានសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលព្រះបានសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលដូចជាសត្វអន្ទ្រីដែលត្រកូនអន្ទ្រីលើស្លាបរបស់វានេះមានន័យថាព្រះទ្រង់បានសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលតាមវិធីដ៏មានសុវត្ថិភាពបំផុតប្រជារាស្ត្រអ៊ីស្រាអែលក៏បានរស់នៅក្នុងស្រុកអេស៊ីបដែរប៉ុន្តែនៅកន្លែងដែលប្រជារាស្ត្រអេស៊ីបរស់នៅមានគ្រោះកាចកើតឡើង
តែនៅកន្លែងដែលប្រជារាជអ៊ីស្រាអែលរស់នៅមិនមានគ្រោះកាចទេនៅពេលដែលគ្រោះកាចនៃភាពងងឹតបានកើតឡើងនោះភាពងងឹតបានស្ថិតនៅលើកន្លែងដែលប្រជារាជអេស៊ីបរស់នៅប៉ុន្តែនៅកន្លែងដែលប្រជារាជអ៊ីស្រាអែលរស់នៅនោះមានពន្លឺវិញពេលកូនច្បងទាំងអស់នៅស្រុកអេស៊ីបត្រូវស្លាប់ដោយសារទេវតារបស់ព្រះនោះកូនច្បងទាំងអស់របស់ប្រជារាជអ៊ីស្រាអែលមានជីវិតរស់នៅព្រះទ្រង់បានបង្ហាញព្រះចេស្តារបស់ទ្រង់តាមរយៈគ្រោះកាចទាំង10ម្យ៉ាងទៀតព្រះទ្រង់បានការពារប្រជារាជអ៊ីស្រាអែលដោយសេចក្តីស្រឡាញ់នឹងសេចក្តីមេត្តាករុណារបស់ទ្រង់នេះក៏ដូចគ្នាដែរសម្រាប់គ្រីស្ទបរិស័ទយើងបានទទួលសេចក្តីស្រឡាញ់និងសេចក្តីមេត្តាករុណាដ៏អស្ចារ្យរបស់ព្រះភស្តុតាងបញ្ជាក់អំពីការនោះគឺឈើឆ្កាងរបស់ព្រះយេស៊ូវតាមរយៈឈើឆ្កាងរបស់ព្រះយេស៊ូវព្រះទ្រង់បង្ហាញយើងថាការជំនុំជម្រះដែលយើងត្រូវទទួលនោះគឺជាការស្លាប់នៅលើឈើឆ្កាងប៉ុន្តែព្រះទ្រង់បានធ្វើឲ្យព្រះយេស៊ូវទទួលការជំនុំជម្រះលើឈើឆ្កាងជំនួសយើងវិញម្យ៉ាងទៀតព្រះយេស៊ូវបានបង្ហាញសេចក្តីស្រឡាញ់របស់ព្រះយ៉ាងច្បាស់ដោយទ្រង់សូកុតនៅលើឈើឆ្កាងជំនួសយើងព្រះទ្រង់នឹងនាំយើងទៅស្ថានសួគ៌ដូចជាទ្រង់បានដឹកនាំប្រជារាជអ៊ីស្រាអែលប្រៀបដូចជាសត្វអន្ទ្រីត្រកូនរបស់វានៅលើស្លាប់នាំយកទៅអញ្ចឹងដែរចំណុចទី2ព្រះដែលប្រទានអត្តសញ្ញាណថ្មីនៅក្នុងសេចក្តីសញ្ញាប្រជារាជអ៊ីស្រាអែលបានរស់នៅយ៉ាងលំបាកវេទនាក្នុងប្រទេសអេស៊ីបអត្តសញ្ញាណរបស់ពួកគេពេលនោះគឺជាទាសកររបស់សាសអេស៊ីបប៉ុន្តែបន្ទាប់ពីព្រះទ្រង់បានសង្គ្រោះប្រជារាជអ៊ីស្រាអែលទ្រង់បានប្រទានអត្តសញ្ញាណពិសេសដល់ពួកគេតើអ្វីជាអត្តសញ្ញាណដែលព្រះបានសន្យាសូមអានខ5ដូច្នេះបើឯងរាល់គ្នានឹងស្ដាប់តាមអញឥឡូវហើយកាន់តាមសេចក្តីសញ្ញារបស់អញនោះឯងរាល់គ្នានឹងបានដាច់ជារបស់ផងអញលើសជាងអស់ទាំងសាសបាត់ផែនដីទាំងមូលជារបស់ផងអញសេចក្តីសន្យាដំបូងគឺថាប្រជារាជអ៊ីស្រាអែលនឹងក្លាយទៅជាកម្មសិទ្ធិរបស់ព្រះអត្ថន័យដើមនៃពាក្យថាកម្មសិទ្ធិនៅទីនេះមានន័យថារតនសម្បត្តិរបស់ព្រះព្រះទ្រង់កំពុងសន្យាថានឹងធ្វើឲ្យប្រជារាជអ៊ីស្រាអែលក្លាយជាភាវៈដ៏មានតម្លៃបំផុតនៅក្នុងពិភពលោកនេះតើអត្តសញ្ញាណទី2គឺជាអ្វី?សូមអានខ6ឯងរាល់គ្នានឹងបានធ្វើជានគរដល់អញដែលសុទ្ធតែជាសង្ឃហើយជាសះបរិសុទ្ធឲ្យអញដែរអត្តសញ្ញាណទី2គឺពួកគេនឹងក្លាយជានគរនៃពួកសង្ឃការដែលក្លាយជានគរនៃពួកសង្ឃបង្ហាញថាពួកគេនឹងក្លាយជានគរដែលធ្វើការងាររបស់សង្ឃកិច្ចការសំខាន់ជាងគេក្នុងចំណោមកិច្ចការដែលសង្ឃធ្វើនោះគឺការភ្ជាប់ឡើងវិញនូវទំនាក់ទំនងរវាងព្រះនិងមនុស្សដែលបានដាច់ដោយសារតែបាបព្រះទ្រង់នឹងធ្វើឲ្យប្រជាជាតិអ៊ីស្រាអែលទាំងមូលក្លាយជានគរដែលបំពេញតួនាទីរបស់សង្ឃនេះជាព្រះបន្ទូលដែលថា
ាតិសាសទាំងឡាយដែលបានដាច់ទំនាក់ទំនងជាមួយព្រះដោយសារបាបនិងបានស្ដារទំនាក់ទំនងនោះឡើងវិញតាមរយៈអ៊ីស្រាអែលទី3ព្រះទ្រង់មានបន្ទូលថាពួកគេនឹងក្លាយជាសាសបរិសុទ្ធពេលព្រះទ្រង់បង្កើតពិភពលោកជាលើកដំបូងពិភពលោកនេះស្អាតបរិសុទ្ធណាស់ប៉ុន្តែពិភពលោកនេះត្រូវកខ្វក់ដោយសារអំពើបាបព្រះទ្រង់សពព្រះហឫទ័យចង់ធ្វើឲ្យពិភពលោកនេះស្អាតឡើងវិញប្រជារាជអ៊ីស្រាអែលត្រូវក្លាយជារាសបរិសុទ្ធហើយធ្វើឲ្យពិភពលោកនេះបានស្អាតនេះគឺជាផែនការដែលព្រះទ្រង់សពព្រះហឫទ័យចង់សម្រេចតាមរយៈអ៊ីស្រាអែលព្រះទ្រង់មានបន្ទូលទៅកាន់គ្រីស្ទបរិស័ទថាគេជាមនុស្សដ៏ពិសេសថ្លៃថ្លារបស់ព្រះហើយទ្រង់មានបន្ទូលថាទ្រង់នឹងប្រទានឲ្យយើងនៅកិច្ចការសង្គ្រោះពិភពលោកនេះតាមរយៈយើងមនុស្សខាងលោកីយ៍គេរស់នៅដើម្បីតែអ្វីដែលនឹងរលាយបាត់ក្នុងពេលដ៏ឆាប់ប៉ុន្តែយើងរស់នៅសម្រាប់រង្វាន់ដ៏អស្ចារ្យដែលព្រះទ្រង់ប្រទានឲ្យយើងសូមរស់នៅដោយមិនភ្លេចឋានៈរបស់យើងចំណុចទី3ប្រជារាស្ត្រដែលស្បត់ទៅចំពោះព្រះព្រះទ្រង់បានបង្ហាញផែនការរបស់ទ្រង់សម្រាប់ប្រជារាស្ត្រអ៊ីស្រាអែលបែបនេះឯងព្រះទ្រង់បានបង្ហាញពីផែនការរបស់ព្រះសម្រាប់ប្រជារាស្ត្រអ៊ីស្រាអែលដែលជារតនសម្បត្តិរបស់ព្រះជានគរនៃពួកសង្ឃនិងជាសាសបរិសុទ្ធពេលនេះប្រជារាជអ៊ីស្រាអែលត្រូវឆ្លើយតបនឹងព្រះបន្ទូលរបស់ព្រះតើប្រជារាជអ៊ីស្រាអែលបានឆ្លើយតបយ៉ាងណាពេលបានស្ដាប់ព្រះបន្ទូលសន្យារបស់ព្រះសូមអានខ8ឯពួកជនទាំងឡាយគេឆ្លើយឡើងថាយើងខ្ញុំរាល់គ្នានឹងធ្វើតាមគ្រប់សេចក្តីដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលមកនោះម៉ូសេក៏នាំយកពាក្យរបស់គេទៅទូលដល់ព្រះយេហូវ៉ាវិញប្រជារាជអ៊ីស្រាអែលដែលបានទទួលព្រះបន្ទូលរបស់ព្រះពីលោកម៉ូសេគេបានស្បត់នៅចំពោះព្រះថានឹងកាន់ក្រឹត្យវិន័យរបស់ព្រះដែលទ្រង់ប្រទានមកឲ្យបានល្អពួកគេបានឮសេចក្តីសន្យារបស់ព្រះចំពោះអ៊ីស្រាអែលហើយសេចក្តីសន្យានោះធំហើយអស្ចារ្យខ្លាំងណាស់ពួកគេក៏បានសង្ឃឹមដែរថាសេចក្តីសន្យាដែលព្រះបានប្រទានមកនោះនឹងសម្រេចនៅក្នុងចំណោមប្រជារាជអ៊ីស្រាអែលដូច្នេះហើយបានជាពួកគេបានស្បត់ថានឹងរស់នៅដោយកាន់តាមទាំងស្រុងនៅច្បាប់ដែលព្រះប្រទានមកលោកអ្នកបងប្អូនជាទីស្រឡាញ់ប្រជារាជអ៊ីស្រាអែលបានសម្រេចចិត្តស្ដាប់បង្គាប់ព្រះបន្ទូលទាំងស្រុងការសម្រេចចិត្តរបស់ពួកគេមិនមែនជាការកុហកទេទោះជាយ៉ាងនោះក៏ដោយបើយើងមើលទៅអាកប្បកិរិយារបស់ប្រជារាជអ៊ីស្រាអែលពេលខ្លះពួកគេមិនស្ដាប់បង្គាប់ព្រះទេជាលទ្ធផលជួនកាលអ៊ីស្រាអែលត្រូវទទួលបរាជ័យនិងជួបបញ្ហាធំផងដែររាល់ពេលវេលាបែបនោះព្រះទ្រង់បានជួយប្រជារាជអ៊ីស្រាអែលតាមរយៈលោកម៉ូសេឲ្យគេអាចស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះឡើងវិញជាលទ្ធផលនៅទីបំផុតប្រជារាជអ៊ីស្រាអែលក៏អាចចូលក្នុងស្រុកកាណានបាននេះក៏ដូចគ្នាដែរចំពោះយើងព្រះទ្រង់បានទទួលយើងជាកូនរបស់ទ្រង់ទ្រង់ក៏បានប្រទានឲ្យយើងនៅឋានៈជាសង្ឃលួងតែជាឋានៈដ៏អស្ចារ្យប៉ុន្តែពេលខ្លះយើងបរាជ័យខាងវិញ្ញាណ
ដោយសារការមិនស្ដាប់បង្គាប់ព្រះបន្ទូលប៉ុន្តែតើយើងគួរធ្វើអ្វីនៅពេលនោះយើងត្រូវបើកភ្នែកខាងវិញ្ញាណរបស់យើងដើម្បីមើលហើយពឹងផ្អែកលើមួយអង្គដែលធំឧត្តមជាងលោកម៉ូសេហើយដែលគង់នៅក្បែរយើងមួយអង្គនោះគឺព្រះវិញ្ញាណបរិសុទ្ធនៅពេលយើងរស់នៅតាមការដឹកនាំរបស់ព្រះវិញ្ញាណបរិសុទ្ធនោះយើងនឹងមិនបរាជ័យឡើយហើយនឹងអាចទទួលបានជ័យជំនះជានិច្ចព្រះវិញ្ញាណបរិសុទ្ធតែងតែគង់នៅក្បែរយើងដើម្បីជួយយើងការពារយើងនិងដឹកនាំយើងទៅរកជ័យជំនះខាងវិញ្ញាណនិងភាពជោគជ័យខាងវិញ្ញាណនៅក្នុងនគរព្រះក្រឹតវិន័យដែលជាច្បាប់នៃនគរព្រះតែទ្រង់បានប្រទានមកមិនមែនជាការពិបាកទេព្រោះច្បាប់នេះមិនត្រូវបានបង្កើតឡើងដោយស្ដេចដ៏គួរឲ្យខ្លាចដើម្បីគ្រប់គ្រងប្រជារាស្ត្រស្រេចតែចិត្តនោះទេនោះគឺជាវិធីរបស់ព្រះដ៏ពោពេញដោយសេចក្តីស្រឡាញ់ដែលទ្រង់ប្រទានមកដើម្បីឲ្យរាស្ត្ររបស់ទ្រង់អាចរស់នៅដោយសុវត្ថិភាពនឹងមានជ័យជំនះនៅក្នុងពិភពលោកនេះដោយមានព្រះពរពីព្រះដូច្នេះនៅពេលដែលយើងរស់នៅតាមច្បាប់នេះយើងរស់នៅក្នុងពិភពលោកនេះដោយរីករាយនឹងជីវិតដ៏បរិបូរណ៍និងសុភមង្គលដែលព្រះប្រទានមកមិនត្រឹមតែប៉ុណ្ណោះទេមនុស្សក្នុងពិភពលោកនេះដែលមិនស្គាល់ព្រះនឹងបានស្គាល់ព្រះតាមរយៈយើងម្យ៉ាងទៀតពិភពលោកដែលពោពេញដោយអំពើបាបនិងសេចក្តីទុច្ចរិតនេះនឹងត្រូវបានផ្លាស់ប្រែទៅជាពិភពលោកដែលពោពេញដោយសេចក្តីស្រឡាញ់និងភាពយុត្តិធម៌របស់ព្រះនេះជាព្រះបន្ទូលរបស់ព្រះដែលបានប្រទានមកយើងតាមរយៈប្រជាជនអ៊ីស្រាអែលសូមលោកអ្នកបងប្អូនសារភាពចំពោះព្រះបន្ទូលសន្យានេះថាយើងខ្ញុំរាល់គ្នានឹងធ្វើតាមគ្រប់សេចក្តីដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលមកពេលលោកអ្នកបងប្អូនរស់នៅបែបនេះលោកអ្នកបងប្អូននឹងមានបទពិសោធន៍អំពីព្រះពរដ៏អស្ចារ្យពីព្រះសូមសង្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអោប្រវោបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអរព្រះគុណសម្រាប់ព្រះបន្ទូលថ្ងៃនេះព្រះម្ចាស់បានសង្គ្រោះអ៊ីស្រាអែលចេញពីស្រុកអេស៊ីបដោយទ្រពួកគេលើស្លាប់ដូចជាអន្ត្រីទ្រកូនរបស់វាហើយអ៊ីស្រាអែលបានសន្យាស្ដាប់បង្គាប់ព្រះបន្ទូលរបស់ទ្រង់ព្រះម្ចាស់សូមជួយយើងខ្ញុំយើងខ្ញុំជារាសរបស់ទ្រង់ដែលបានទទួលព្រះគុណរបស់ទ្រង់ដែលសង្គ្រោះយើងខ្ញុំឲ្យរួចពីបាបហើយយើងខ្ញុំមានជីវិតអស់កលជានិច្ចនៅជាមួយនឹងទ្រង់សូមឲ្យយើងខ្ញុំទាំងអស់គ្នាសម្រេចចិត្តស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ទ្រង់អរព្រះគុណយើងខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន សូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណការព្រះដោយបទទំនុកដំណការលេខ22មានចំណងជើងថាសរសើរព្រះអង្គដ៏ប្រទានពរសរសើរព្រះអង្គដ៏ប្រទានពរអពុស្ថានសួរសរសើរនុគូអនេផងនៅគ្រប់ទាំងនោះ
ម្មវិធីថ្វាយបង្គំរបស់យើងបានចូលមកដល់ទីបញ្ចប់ហើយខ្ញុំនឹងអធិដ្ឋានជូនពរសូមអស់លោកអ្នកបងប្អូនបានសង្រួមចិត្តអធិដ្ឋានសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានប្រកបដោយព្រះគុណនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទសេចក្តីស្រឡាញ់នៃព្រះវរបិតានិងការរួបរួមគ្នានឹងព្រះវិញ្ញាណបរិសុទ្ធចាប់ពីឥឡូវនេះដល់អស់កាលជានិច្ចអាមែន។